លោកស័ក3ផុងខ្លួនជួគគ្រឿងញៀនត្រូវបានថ្នាក់លើប្រោទធរកដៅលុបឈ្មោះចេញពីក្របខណ្ឌបងប្អូនជាទីគ្រប់រອບអាននៅពេលថ្មីថ្មីនេះលោកស័ក3មួយរូបដែលផុងខ្លួនប្រាប្រាសគ្រឿងញៀនហើយត្រូវបានរាយការជូនដល់ថ្នាក់លើនិងត្រូវបានចាប់បាននៅក្នុងសកម្មភាពមួយនេះលោកស័ក3រូបនេះក៏ត្រូវបានលុបឈ្មោះចេញពីក្របខណ្ឌនគរបាលភិលភ្លៀមដោយសារតែបំមិនគោរពវិន័យនេះតិហាន មិនគោរពអង្គភាពហើយធ្វើឲ្យខុសបើទូនីតិនឹងខុសគោលដៅនៅក្នុងការតម្រែតម្រង់ទិសទៅតាមបាភៀបច្បាស់ណែននាយដំស្នេយវងពិសេនអគ្គមេបញ្ជាការនីកងយុទ្ធពលខាំរៈភូមិមົນបានចេញសេចក្តីសម្រេចមួយលប់ឈ្មោះនីតិហ៊ានម្នាក់ដែលមានតំណតរាសាជាអនុសន័យឯកសា៣ដោយសារតែប្រោសប្រាស់គ្រឹងញៀនតាមរយៈសេចក្តីសម្រេច ដែលបណ្ដាញព័ត៌មានទៅតែទទួលបាននៅក្នុងថ្ងៃទី7កៅឧសភាឆ្នាំ2021បានឲ្យដឹងថានីតិហេតុនេះដែលត្រូវបានលុបឈ្មោះនេះមានឈ្មោះថាប៊ូវិបុលអត្តលេខ06689ជាគ្រូលំហាត់របៀបបាននៃសាលាពលតិហានទី5នៃយុទ្ធភូមិភាពទី5ផងដែរបើតាមរយៈសេចក្តីប្រកាសដែលបាន ធ្វើការប្រកាសនឹងការលុបឈ្មោះបាយូថិនចេញពីក្របខ័ណ្ឌកងយុទ្ធពលខេមរៈភូមិន្ទអគ្គមេបញ្ជាការបានឃើញរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានឃើញព្រះរាជក្រឹតលេខបា0918/925ចុះនៅក្នុងថ្ងៃទី6ខែកញ្ញាឆ្នាំ2000 18ដែលស្ដីអំពីការតែងតាំងរីរដ្ឋថាភិបាននៃព្រះរាជជំនេចកម្ពុជាបានឃើញព្រះរាជក្រឹត្យលេខជសនឹងរកកត/ 129និង/ 183ចុះនៅក្នុងថ្ងៃទី21ខែធ្នូឆ្នាំ1994ដែលស្ដីអំពីការបង្កើតអគ្គមេបញ្ជាការរដ្ឋាន กองยุทธพลแคเมราភូមិមិនបានឃើញព្រះរាជក្រមលេខចបជស/រកម/ 11និង97 / 05ចុះនៅក្នុងថ្ងៃទី6ខែវិច្ឆិកាឆ្នាំ1997ប្រកាសឲ្យប្រើប្រាស់ច្បាប់ស្ដីអំពីលក្ខណ្ឌិកា ទើចំពោះយូថិននៃកងយុទ្ធពលខេមរៈភូមិនបានឃើញប្រយាយរិជ្ជក្រិតលេខអុ2 /រកតោ/ 070 1 / 237ចូលនៅក្នុងថ្ងៃទី14ខកាកណាឆ្នាំ2001ស្ដីអំពីការកែសម្រួលទួលនីតិភារកិច្ចនឹងរចនាសម្ព័ន្ធតែងតាំង អគ្គមេបញ្ជាការរដ្ឋានក្នុងกองយុទ្ធពលខាមរភូមិបានឃើញព្រះរាជក្រឹត្យលេខអុស/រកត /09/18/933 ចុះនៅក្នុងថ្ងៃទី6ខែកញ្ញាឆ្នាំ2018ស្តីអំពីការតែងតាំងមុខតំណែងនិងដំណែង តំណន្តរសាស្ត្រអគ្គមេបញ្ជាការនឹងនៃกองយុទ្ធពលខេមរៈភូមិន្ទលេខ010ប្រស2013ចុះនៅក្នុងថ្ងៃទី2ខែតុលាឆ្នាំ2013របស់ក្រសួងការបរទេសតាមការស្នើសុំរបស់មេបញ្ជាការកងទ័ពជើងគោកសេចក្តីសម្រេចប្រការ1 គឺត្រូវលុបឈ្មោះយុធិនមួយរូបចាញ់ពីក្របខណ្ឌនៃកងយុទ្ធពលខាំរៈភូមិមិនដែលមាននាមដូចតទៅនេះគឺអនុសេនីឯកបោវិបុលអត្តលេខ066និង80009មុខតំណែងគ្រូលំហាត់របៀបសាលានីតិហ៊ានទី5កងឯកភាពបាយុទ្ធភូមិភាក ទី5កងទ័ពជើងគោកមូលហេតុការប្រោរប្រាសគ្រឿងញៀនប្រការទីមេបញ្ជាការកងទ័ពជើងគោកនេកខតតការឡៃនិយោទីចាត់ការបុគ្គលិកបាទដូចនៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like